សួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូនអំពីរបៀបដាក់ follow ឲ្យឃើញច្រើននៅក្នុង account TikTok របស់យើងអញ្ចឹងបងប្អូនអរគ្នាបាទគឺយើងធ្វើនេះគឺត្រូវការតែ link ទេសម្រាប់បងប្អូនដែលចង់បាន follow នៅក្នុង account TikTok របស់យើងបងប្អូនអាចធ្វើតាមវីដេអូនេះបានហើយរបៀបធ្វើនេះគឺងាយមែនតើណាបងប្អូនបាទអញ្ចឹងខ្ញុំសូមចាប់ផ្ដើមតែម្ដងបាទអញ្ចឹងបងប្អូនមាន Chrome បងប្អូនចូល Chrome ណានេះគឺយើងធ្វើនៅក្នុង website ខ្មែរ MM បងប្អូនអរគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ចេះចុះឈ្មោះបងប្អូនអាចមើលវីដេអូខាងក្រោមនេះខ្ញុំដាក់ link ជូនណាបងប្អូនអរគ្នាបាទនៅក្នុង description ណាបងប្អូនបាទអញ្ចឹងបងប្អូនអាចមើលបានណាបងប្អូនរបៀបចុះឈ្មោះនិងរបៀប add fan អីចឹងបងប្អូនអរគ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមតែម្ដងណាបងប្អូនបាទអញ្ចឹងបងប្អូនយើងចុចទៅលើសេវាកម្ម TikTok មកដើម្បីងាយស្រួលចុចកន្លែងហ្នឹងមកបាទបន្តមកទៀតយើងចុចកន្លែង category បាទចុចកន្លែងហ្នឹងមកយើងអូរមើល TikTok follow យើងចុចលើនឹងមកយើងចុចជ្រើសរើសសេវាកម្មនេះបន្តទៀតបាទអូរមើលទៅបងប្អូនឆ្លាញ់សេវាកម្មមួយណាបងប្អូនជាត្រៃបងប្អូនចុចលើសេវាកម្មមួយនឹងទៅបាទបន្តមកទៀតបងប្អូនយក link TikTok របស់យើងបាទ link profile ណាបងប្អូនយកមកដាក់កន្លែងហ្នឹងមកខ្ញុំសូមទៅ copy link នេះកន្លែងយើង share profile នេះបងប្អូនបាទចុចលើហ្នឹងមកបន្តមកទៀតបងប្អូនចុច copy link បាទថយមកវិញយើងផាសនៅកន្លែងប្រអប់ link នេះបាទកន្លែង input នេះបងប្អូនបាទនេះគឺជា link របស់យើងហើយកន្លែង quantity នេះគឺបងប្អូនដាក់បរិមាណបងប្អូនចង់បាន 1000 follow បងប្អូនផ្សេងលេខ 1000 ទៅបងប្អូនបាទបើសិនជាបងប្អូនចង់បាន100បងប្អូនសេលេខ100ចង់បាន500សេលេខ500អីចឹងបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំធ្វើកេសនេះដាក់តែ100ទេណាបងប្អូនបាទអញ្ចឹងខ្ញុំដាក់ link ត្រឹមត្រូវហើយដាក់ចំនួនក៏ខ្ញុំដាក់ត្រឹមត្រូវហើយខ្ញុំមើលឆាតនេះគឺ28សេនបាទសម្រាប់សេវាកម្មមួយហ្នឹងបងប្អូនបាទអញ្ចឹងខ្ញុំចុច submit មកបាទបន្ទាប់ពីយើងចុច submit ហើយគឺវាចេញជាប្រកាសប័ត្រឲ្យយើងបែបនេះមួយណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនរងចាំប្រហែលជាធម្មតាសេវាកម្មដែលខ្ញុំបានជ្រើសរើសគឺដំណើរការលឿនបងប្អូនអរគ្នាបាទនេះគឺវត្តថា7 minute ទេបងប្អូនអរគ្នាបាទ7 minute អញ្ចឹងបងប្អូនប្រហែលជាប្រហែលនាទីក្រោយនឹងដំណើរការហើយពេលខ្លះហ្នឹងគឺអាចប្រហែលម៉ោងក្រោយដែរអញ្ចឹងបងប្អូនអរគ្នាបាទនឹងឃើញ follow នៅក្នុង profile របស់យើងហើយណាបងប្អូនអរគ្នាបាទនេះគឺឡើងអញ្ចឹងណាបងប្អូនអរគ្នាបាទឡើងកន្លែងហ្នឹងអញ្ចឹងបងប្អូនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនអរគ្នាបាទបើសិនជាបងប្អូនមានចម្ងល់បងប្អូនអត់យល់បងប្អូនអាចមើលវីដេអូនេះឡើងវិញណាបងប្អូនអរគ្នាបាទអញ្ចឹងអរគុណច្រើនបងប្អូនជួបគ្នាក្នុងវីដេអូក្រោយទៀតបាយបាយ